ព្រះពុទ្ធសាសនាដែលប្រទេសខ្មែរយើងទទួលចំហាយឥទ្ធិពលពីប្រទេសឥណ្ឌាជាច្រើនសតវត្សជាច្រើនដំណរនៃចំនួនមនុស្សជាច្រើនដំណរនៃព្រះរាជាខ្មែរយើងមកហើយព្រះពុទ្ធសាសនាមានដើមកំណើតនៅប្រទេសឥណ្ឌាសម័យពុទ្ធកាលហៅថាចម្ពូទ្វីបព្រះពុទ្ធសាសនាបានបង្កើតឡើង2559ឆ្នាំជាងមកហើយព្រះពុទ្ធសាមណគោតមសាស្ត្រាចារ្យដែលព្រះអង្គមានព្រះនាមដើមថាព្រះសិទ្ធៈអញ្ចឹងព្រះពុទ្ធសាមណគោតមព្រះនាមដើមរបស់គាត់គឺព្រះសិទ្ធៈសូមលោកតាលោកយាយលោកឪពុកអ្នកម្ដាយបងប្អូនទាំងអស់លោកអ្នកចេះអ្នកដឹងទាំងអស់អាចកត់ទុកជាឯកសារហើយព្រះពុទ្ធសាសនាយើងមានកំណើតនៅប្រទេសឥណ្ឌាហើយបង្កើតឡើងជាង2500ឆ្នាំហើយបើយើងគ្រាន់តែគិតថាពីព្រះអង្គចូលបរិនិព្វានមកដល់ពេលនេះគឺមានចំនួន2559ព្រះវស្សាហើយ2559ឆ្នាំហើយព្រះពុទ្ធសាសនាគឺជាកម្រងដំបូលមានជាកម្រងឱវាទជាពុទ្ធវចនៈជាទ្រឹស្ដីជាព្រះធម៌ទាំង84000ព្រះធម្មខណ្ឌដែលពុទ្ធបរិស័ទទាំងឡាយទាំងពួងដែលព្រះសត្យខ្ចមុនីបានសម្ដែងអស់កាល45ព្រះវស្សានៅពេលដែលព្រះពុទ្ធសាមណគោតមត្រាស់ដឹងឬក៏បានសម្រេចសពភញ្ញជ្ញាណគឺនៅថ្ងៃទី15កើតខែពិសាខឆ្នាំរកាគឺនៅក្នុងព្រះជន្ម35ព្រះវស្សាគត់អញ្ចឹងព្រះជន្ម35ព្រះវស្សាគឺជាពេលវេលាដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គបានចូលបរិនិព្វាននៅថ្ងៃទី15កើតខែពិសាខឆ្នាំម្សាញ់បើគិតទៅគឺរយៈពេល45ព្រះវស្សានៅក្នុងពុទ្ធកិច្ចក្នុងការបំពេញបេសកកម្មគ្រប់បែបយ៉ាងទាំងអស់គឺបានបំពេញយ៉ាងពេញលេញរយៈពេល45ព្រះវស្សា45ឆ្នាំគត់ព្រះពុទ្ធសាសនាជាសាសនាដែលមានលក្ខណៈវិជាសាស្ត្រនិងមានលក្ខណៈប្រជាធិបតេយ្យសេរីគឺមានលក្ខណៈសេរីជាចម្បងដែលព្រះអង្គបានមានពុទ្ធកាថាចូលអ្នកមកសិក្សាចុះជឿឬមិនជឿជាសិទ្ធិរបស់អ្នកអត់មានបខិតបខំទេគឺប្រជាធិបតេយ្យសេរីតែម្ដងហើយមិនឃុំឃាំងមនុស្សនៅក្នុងជំនឿងប់ងល់បែបមនោគមវិជ្ជាអត់ទេខ្ញុំសង្កេតឃើញថាការសិក្សាស្រាវជ្រាវរបស់ខ្ញុំគឺរុករកទន្ទ្រានគ្រប់ឯកសារទាំងអស់ខ្ញុំសង្កេតឃើញថាឯកសារទាក់ទងនឹងពុទ្ធសាសនានេះគឺមានលក្ខណៈវិជាសាស្ត្រហើយលទ្ធិប្រជាធិបតេយ្យយ៉ាងបរិបូរណ៍នៅក្នុងចំណោមសាសនាធំជាច្រើននៅលើពិភពលោកខ្ញុំឃើញថាសាសនាព្រះពុទ្ធនេះគឺសេរីមែនទែនព្រះពុទ្ធសាសនាគឺជាឃ្លាំងទ្រឹស្ដីដែលមាននីតិសាស្ត្រគ្រប់គ្រាន់ព្រះពុទ្ធសាសនាព្រះធម៌គឺជាឃ្លាំងទ្រឹស្ដីដែលប្រកបទៅដោយហេតុទៅដោយផលយ៉ាងត្រឹមត្រូវឥតខ្ចោះសម្រាប់មនុស្សទូទាំងពិភពលោកប្រតិបត្តិតាមនិងជាឃ្លាំងក្បួនច្បាប់ប្រចាំពិភពលោកដែលបរិបូរណ៍ទៅដោយមាត្រានិងចម្ពោះដែលបញ្ជាក់យ៉ាងច្បាស់លាស់អំពីបញ្ញត្តិនិងអនុញ្ញាតច្បាប់ដ៏មានយុត្តិធម៌របស់រដ្ឋនានានៅក្នុងលោកសុទ្ធតែត្រូវបានតាក់តែងឡើងតាមលំនាំទ្រឹស្ដីឬក៏ច្បាប់ដែលប្រកបទៅដោយនីតិសាស្ត្ររបស់ព្រះពុទ្ធសាសនាទាំងអស់ព្រះពុទ្ធសាសនាគឺជាសាសនាមនុស្សនិយមជាសាសនាដែលអប់រំមនុស្សឲ្យមានមេត្តាករុណាឲ្យមានសិលធម៌ឲ្យមានព្រហ្មវិហារធម៌ឲ្យមានកតញ្ញូតាធម៌និងជាសាសនាដែលពោពេញទៅដោយសន្តិភាពជាគោលសមភាពភាតរភាពនិងជាសាសនាបង្កើតឡើងដើម្បីបង្កើននៅចំណេះដឹងពុទ្ធិនិយមអញ្ចឹងការដែលជួយឲ្យមានពុទ្ធិទៅដល់គ្រប់នៃមនុស្សទាំងអស់នៅតាមការសាយភាយការផ្សព្វផ្សាយចេញពីប្រទេសឥណ្ឌាទៅព្រះពុទ្ធសាសនាបានគ្របដណ្ដប់ទៅប្រទេសជាច្រើននៅទូទាំងពិភពលោកក្នុងការពង្រឹងពុទ្ធិដល់មនុស្សដែលជាមធ្យោបាយល្អប្រសើរបំផុតក្នុងការអភិវឌ្ឍសង្គមគ្រប់នៃជាតិសាសន៍គ្រប់នៃសង្គមជាតិរបស់មនុស្សដែលទទួលបានឥទ្ធិពលចំហាយពីសាសនាព្រះពុទ្ធទៅទទួលបាននូវភាពត្រជាក់ត្រជុំនិងសុភមង្គលដោយសារការបង្កើនពុទ្ធិជាគោលព្រះពុទ្ធសាសនាបានចូលរួមចំណែកនៅក្នុងការ
ជួយអប់រំព្រៀនប្រដៅមនុស្សតែដោយយោងទៅតាមមនុស្សខ្លួនឯងផងនៅក្នុងសង្គមជាតិនឹងគឺជាអ្នកគោរពនិងប្រតិបត្តិទៅតាមពុទ្ធឱវាទដែលមានចែងនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាមិនប្រាថ្នាឲ្យបញ្ចុះបញ្ចូលមិនជំរុញមិនបង្ខំមិនធ្វើការឃុំឃាំងហុំឡោមព័ទ្ធវងមនុស្សឲ្យគោរពឲ្យជឿដោយភាពងប់ងល់ថែមទាំងមិនបង្ខិតបង្ខំឲ្យមនុស្សគ្រប់រូបត្រូវតែជឿដាច់ខាតត្រូវតែជឿងប់ងល់គឺអត់មានទេអញ្ចឹងសាសនាព្រះពុទ្ធគឺអត់មានការបង្ខិតបង្ខំមនុស្សទេអត់មានការពង្វក់លបួងឲ្យមនុស្សនឹងគិតតែពីជឿងប់ងល់ដោយគ្មានការត្រេះរិះពិចារណាគឺអត់មានទេសូមបញ្ជាក់កន្លែងនេះឲ្យច្បាស់ព្រះពុទ្ធសាសនាតែងតែឲ្យមនុស្សទាំងអស់ចូលរួមធ្វើការសិក្សាដោយប្រើបញ្ញាត្រេះរិះវិភាគពិចារណាស្វែងរកហេតុស្វែងរកផលអញ្ចឹងមានហេតុមានផលមានហេតុញ៉ាំងឲ្យទទួលបានផលអញ្ចឹងឲ្យមានការពិចារណានឹងជាមុនសិនជាគោលសិនសឹមដាក់ជំនឿពីព្រោះព្រះពុទ្ធសាសនាមិនមែនជាសារណវត្ថុ mass កត់ភាសាអង់គ្លេសណាសម្រាប់ធ្វើការបន់ស្រន់ឲ្យព្រះពុទ្ធសាសនានឹងជួយមនុស្សដោយសាសនាប្រភេទទេពនិយមឡើយមានន័យថាមិនសម្រាប់បន់ស្រន់ឲ្យជួយមនុស្សដោយប្រភេទសាសនាប្រភេទអាទិទេពនិយមណាសូមជ្រាបកន្លែងនេះច្បាស់ព្រះពុទ្ធសាសនាគឺជាសាសនាដែលមិនជាប់ជំពាក់ជាមួយនឹងវប្បធម៌របស់ប្រទេសណាមួយឡើយគឺមានន័យថាព្រះពុទ្ធសាសនាមានគោលធម៌ដាច់ដោយឡែកមិនតាក់ទងជាមួយនឹងវប្បធម៌ទេហើយមិនជាប់ជំពាក់ជាមួយនឹងសង្គមណាមួយឡើយនៅក្នុងពិភពលោកហើយក៏មិនជាប់ជំពាក់ជាមួយនឹងជាតិសាសន៍ណាមួយឡើយឬក៏ក្រុមជនជាតិណាមួយឡើយអញ្ចឹងពុំនៃព្រះពុទ្ធសាសនាគឺដាច់ដោយឡែកមិនមានលក្ខណៈលើកដំកើងអាទិទេពមិនមានលក្ខណៈលើកដំកើងវប្បធម៌ប្រទេសមួយលំអៀងទៅលើប្រទេសមួយទម្លាក់ប្រទេសមួយទៅលើប្រទេសមួយអត់មានទេហើយក៏អត់មានជាលក្ខណៈតាក់ទងទៅនឹងសង្គមរបស់ជនជាតិណាមួយអត់មានទេគឺគោលធម៌ទាំងអស់ដាច់ដោយឡែកដោយគ្មានលំអៀងទោះបីជាព្រះពុទ្ធសាសនាមានដើមកំណើតនៅដែនចម្ពោះទ្វីបនៃប្រទេសឥណ្ឌាក៏ដោយអត់មានលក្ខណៈសង្គមជាតិឥណ្ឌាឬក៏វប្បធម៌នៃប្រទេសឥណ្ឌាលាយឡំមកចូលក្នុងគោលធម៌ក្នុងព្រះធម៌របស់ព្រះពុទ្ធសាសនាអត់មានទេអញ្ចឹងគឺភាពសុក្រិតភាព balancing គឺភាពមួយគេហៅថាដាច់ដោយឡែកដោយនិយាយតែអំពីទ្រឹស្ដីកម្មផលនិងច្បាប់ធម្មជាតិគឺអត់មានពាក់ព័ន្ធជាមួយបញ្ហាសង្គមលាយឡំចូលទេហើយក៏គ្មានទៅលើកដំកើងអាទិទេពនិយមដែរខ្ញុំបញ្ជាក់កន្លែងនេះឲ្យច្បាស់សម្រាប់អ្នកដែលស្រាវជ្រាវនិងសិក្សាព្រះពុទ្ធសាសនាទាំងអស់សូមចាំឲ្យច្បាស់ថាព្រះពុទ្ធសាសនាអត់មានយកវប្បធម៌ជនជាតិណាមួយឬក៏សង្គមជាតិណាមួយឥទ្ធិពលនៃសង្គមជាតិណាមួយយកមកលាយឡំទេទោះបីជាព្រះពុទ្ធសាសនាមានដើមកំណើតនៅប្រទេសឥណ្ឌាក៏ដោយអត់មានចំហាយវប្បធម៌ឥណ្ឌាលាយឡំចូលទេសូមជ្រាបឲ្យច្បាស់អញ្ចឹងពុំនៃព្រះធម៌នៅក្នុងព្រះពុទ្ធសាសនាពុទ្ធឱវាទទាំងអស់តាក់ទងនឹងច្បាប់ធម្មជាតិជាគោលព្រះពុទ្ធសាសនាមាន2និកាយគឺហិនយាននិងមហាយានអញ្ចឹងខ្ញុំលើកចំណុចទី1ហិនយានឬថេរវេទឬក៏អរហន្តយានហិនយានឬថេរវេទឬអរហន្តយាននេះគឺគោរពប្រតិបត្តិតាមពុទ្ធឱវាទដែលព្រះអង្គបានសម្ដែងនៅក្នុងគម្ពីរបត្រៃបិដកមានវិន័យតឹងរឹងហ្មត់ចត់ប្រទេសដែលគោរពព្រះពុទ្ធសាសនាតាមបែបហិនយាននេះឬក៏ថេរវេទគឺមានប្រទេសកម្ពុជាមានប្រទេសសៀមប្រទេសថៃប្រទេសឡាវនេះណាប្រទេសភូមាស្រីលង្កាប្រទេសនេប៉ាល់និងប្រទេសឥណ្ឌាទី2មហាយានឬអាចារ្យវេទឬពោធិសត្វយានគឺគោរពតាមបែបធូរស្រាលមិនគោរពពុទ្ធឱវាទទាំងស្រុងទេគឺគោរពពោធិសត្វដូចជាពោធិសត្វលោកេស្វរៈប្រាជ្ញាបារមីមិតាមជ្ឈស្រីសមនភ័តប្រទេសដែលគោរពសាសនាមហាយានឬអាចារ្យវេទមានប្រទេសចិនវៀតណាមជប៉ុនទីបេនិងឥណ្ឌូនេស៊ីព្រះពុទ្ធសាសនាដែលប្រទេសខ្មែរយើងទទួលចំហាយឥទ្ធិពលពីប្រទេសឥណ្ឌាជាច្រើនសតវត្សជាច្រើនដំណរនៃចំនួនមនុស្សជាច្រើនដំណរនៃព្រះរាជាខ្មែរយើងមកហើយព្រះពុទ្ធសាសនាមានដើមកំណើតនៅប្រទេសឥណ្ឌាសម័យពុទ្ធកាលហៅថាចម្ពោះទ្វីបព្រះពុទ្ធសាសនាបានបង្កើតឡើង2559ឆ្នាំជាងមកហើយ
ព្រះពុទ្ធសាមណគោតមសាស្ត្រាចារ្យដែលព្រះអង្គមានព្រះនាមដើមថាព្រះសិទ្ធៈអញ្ចឹងព្រះពុទ្ធសាមណគោតមព្រះនាមដើមរបស់គាត់គឺព្រះសិទ្ធៈសូមលោកតាលោកយាយលោកឪពុកអ្នកម្ដាយបងប្អូនទាំងអស់លោកអ្នកចេះអ្នកដឹងទាំងអស់អាចកត់ទុកជាឯកសារហើយព្រះពុទ្ធសាសនាយើងមានកំណើតនៅប្រទេសឥណ្ឌាហើយបង្កើតឡើងជាង 2500 ឆ្នាំហើយបើយើងគ្រាន់តែគិតថាពីព្រះអង្គចូលបរិនិព្វានមកដល់ពេលនេះគឺមានចំនួន 2559 ព្រះវស្សាហើយ 2559 ឆ្នាំហើយព្រះពុទ្ធសាសនាគឺជាកម្រងដំបូលមានជាកម្រងឱវាទជាពុទ្ធវចនៈជាទ្រឹស្ដីជាព្រះធម៌ទាំង 84000 ព្រះធម្មខណ្ឌដែលពុទ្ធបរិស័ទទាំងឡាយទាំងពួងដែលព្រះសត្យខ្ចមុនីបានសម្ដែងអស់កាល45ព្រះវស្សានៅពេលដែលព្រះពុទ្ធសាមណគោតមត្រាស់ដឹងឬក៏បានសម្រេចសពភញ្ញុជ្ញាណគឺនៅថ្ងៃទី15កើតខែពិសាខឆ្នាំរកាគឺនៅក្នុងព្រះជន្ម35ព្រះវស្សាគត់អញ្ចឹងព្រះជន្ម35ព្រះវស្សាគឺជាពេលវេលាដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គបានចូលបរិនិព្វាននៅថ្ងៃទី15កើតខែពិសាខឆ្នាំម្សាញ់បើគិតទៅគឺរយៈពេល45ព្រះវស្សានៅក្នុងពុទ្ធកិច្ចក្នុងការបំពេញបេសកកម្មគ្រប់បែបយ៉ាងទាំងអស់គឺបានបំពេញយ៉ាងពេញលេញរយៈពេល45ព្រះវស្សា45ឆ្នាំគត់ព្រះពុទ្ធសាសនាជាសាសនាដែលមានលក្ខណៈវិទ្យាសាស្ត្រនិងមានលក្ខណៈប្រជាធិបតេយ្យសេរីគឺមានលក្ខណៈសេរីជាចម្បងដែលព្រះអង្គបានមានពុទ្ធកាថាចូលអ្នកមកសិក្សាចុះជឿឬមិនជឿជាសិទ្ធិរបស់អ្នកអត់មានបខិតបខំទេគឺប្រជាធិបតេយ្យសេរីតែម្ដងហើយមិនឃុំឃាំងមនុស្សនៅក្នុងជំនឿងប់ងល់បែបមនោគមវិជ្ជាអត់ទេខ្ញុំសង្កេតឃើញថាការសិក្សាស្រាវជ្រាវរបស់ខ្ញុំគឺរុករកទន្ទ្រានគ្រប់ឯកសារទាំងអស់ខ្ញុំសង្កេតឃើញថាឯកសារទាក់ទងនឹងពុទ្ធសាសនានេះគឺមានលក្ខណៈវិទ្យាសាស្ត្រហើយលទ្ធិប្រជាធិបតេយ្យយ៉ាងបរិបូរណ៍នៅក្នុងចំណោមសាសនាធំជាច្រើននៅលើពិភពលោកខ្ញុំឃើញថាសាសនាព្រះពុទ្ធនេះគឺសេរីមែនទែនព្រះពុទ្ធសាសនាគឺជាឃ្លាំងទ្រឹស្ដីដែលមាននីតិសាស្ត្រគ្រប់គ្រាន់ព្រះពុទ្ធសាសនាព្រះធម៌គឺជាឃ្លាំងទ្រឹស្ដីដែលប្រកបទៅដោយហេតុទៅដោយផលយ៉ាងត្រឹមត្រូវឥតខ្ចោះសម្រាប់មនុស្សទូទាំងពិភពលោកប្រតិបត្តិតាមនិងជាឃ្លាំងក្បួនច្បាប់ប្រចាំពិភពលោកដែលបរិបូរណ៍ទៅដោយមាត្រានិងចម្ពោះដែលបញ្ជាក់យ៉ាងច្បាស់លាស់អំពីបញ្ញត្តិនិងអនុញ្ញាតច្បាប់ដ៏មានយុត្តិធម៌របស់រដ្ឋនានានៅក្នុងលោកសុទ្ធតែត្រូវបានតាក់តែងឡើងតាមលំនាំទ្រឹស្ដីឬក៏ច្បាប់ដែលប្រកបទៅដោយនីតិសាស្ត្ររបស់ព្រះពុទ្ធសាសនាទាំងអស់ព្រះពុទ្ធសាសនាគឺជាសាសនាមនុស្សនិយមជាសាសនាដែលអប់រំមនុស្សឲ្យមានមេត្តាករុណាឲ្យមានសិលធម៌ឲ្យមានព្រហ្មវិហារធម៌ឲ្យមានកតញ្ញូតាធម៌និងជាសាសនាដែលពោពេញទៅដោយសន្តិភាពជាគោលសមភាពភាតរភាពនិងជាសាសនាបង្កើតឡើងដើម្បីបង្កើននៅចំណេះដឹងពុទ្ធិនិយមអញ្ចឹងការដែលជួយឲ្យមានពុទ្ធិទៅដល់គ្រប់នៃមនុស្សទាំងអស់នៅតាមការសាយភាយការផ្សព្វផ្សាយចេញពីប្រទេសឥណ្ឌាទៅព្រះពុទ្ធសាសនាបានគ្របដណ្ដប់ទៅប្រទេសជាច្រើននៅទូទាំងពិភពលោកក្នុងការពង្រឹងពុទ្ធិដល់មនុស្សដែលជាមធ្យោបាយល្អប្រសើរបំផុតក្នុងការអភិវឌ្ឍសង្គមគ្រប់នៃជាតិសាសន៍គ្រប់នៃសង្គមជាតិរបស់មនុស្សដែលទទួលបានឥទ្ធិពលចំហាយពីសាសនាព្រះពុទ្ធទៅទទួលបាននូវភាពត្រជាក់ត្រជុំនិងសុភមង្គលដោយសារការបង្កើនពុទ្ធិជាគោលព្រះពុទ្ធសាសនាបានចូលរួមចំណែកនៅក្នុងការជួយអប់រំព្រានប្រដៅមនុស្សតែដោយយោងទៅតាមមនុស្សខ្លួនឯងផងនៅក្នុងសង្គមជាតិនឹងគឺជាអ្នកគោរពនិងប្រតិបត្តិទៅតាមពុទ្ធឱវាទដែលមានចែងនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាមិនប្រាថ្នាឲ្យបញ្ចុះបញ្ចូលមិនជំរុញមិនបង្ខំមិនធ្វើការឃុំឃាំងហុំឡោមព័ទ្ធវងមនុស្សឲ្យគោរពឲ្យជឿដោយភាពងប់ងល់ថែមទាំងមិនបង្ខិតបង្ខំឲ្យមនុស្សគ្រប់រូបត្រូវតែជឿដាច់ខាតត្រូវតែជឿងប់ងល់គឺអត់មានទេអញ្ចឹងសាសនាព្រះពុទ្ធគឺអត់មានការបង្ខិតបង្ខំមនុស្សទេអត់មានការពង្វក់លបួងឲ្យមនុស្សនឹងគិតតែពីជឿងប់ងល់ដោយគ្មានការ
ត្រេះរិះពិចារណាគឺអត់មានទេសូមបញ្ជាក់កន្លែងនេះឲ្យច្បាស់ព្រះពុទ្ធសាសនាតែងតែឲ្យមនុស្សទាំងអស់ចូលរួមធ្វើការសិក្សាដោយប្រើបញ្ញាត្រេះរិះវិភាគពិចារណាស្វែងរកហេតុស្វែងរកផលអញ្ចឹងមានហេតុមានផលមានហេតុញ៉ាំងឲ្យទទួលបានផលអញ្ចឹងឲ្យមានការពិចារណានឹងជាមុនសិនជាគោលសិនសឹមដាក់ជំនឿពីព្រោះព្រះពុទ្ធសាសនាមិនមែនជាសារណវត្ថុ mascot ភាសាអង់គ្លេសណាសម្រាប់ធ្វើការបន់ស្រន់ឲ្យព្រះពុទ្ធសាសនានឹងជួយមនុស្សដោយសាសនាប្រភេទទេពនិយមឡើយមានន័យថាមិនសម្រាប់បន់ស្រន់ឲ្យជួយមនុស្សដោយប្រភេទសាសនាប្រភេទអាទិទេពនិយមណាសូមជ្រាបកន្លែងនេះច្បាស់ព្រះពុទ្ធសាសនាគឺជាសាសនាដែលមិនជាប់ជំពាក់ជាមួយនឹងវប្បធម៌របស់ប្រទេសណាមួយឡើយគឺមានន័យថាព្រះពុទ្ធសាសនាមានគោលធម៌ដាច់ដោយឡែកមិនតាក់ទងជាមួយនឹងវប្បធម៌ទេហើយមិនជាប់ជំពាក់ជាមួយនឹងសង្គមណាមួយឡើយនៅក្នុងពិភពលោកហើយក៏មិនជាប់ជំពាក់ជាមួយនឹងជាតិសាសន៍ណាមួយឡើយឬក៏ក្រុមជនជាតិណាមួយឡើយអញ្ចឹងពុំនៃព្រះពុទ្ធសាសនាគឺដាច់ដោយឡែកมันមានលក្ខណៈលើកដំកើងអាទិទេពมันមានលក្ខណៈលើកដំកើងវប្បធម៌ប្រទេសមួយលំអៀងទៅលើប្រទេសមួយទម្លាក់ប្រទេសមួយទៅលើប្រទេសមួយអត់មានទេហើយក៏អត់មានជាលក្ខណៈតាក់ទងទៅនឹងសង្គមរបស់ជនជាតិណាមួយអត់មានទេគឺគោលធម៌ទាំងអស់ដាច់ដោយឡែកដោយគ្មានលំអៀងទោះបីជាព្រះពុទ្ធសាសនាមានដើមកំណើតនៅដែនចម្ពោះទ្វីបនៃប្រទេសឥណ្ឌាក៏ដោយអត់មានលក្ខណៈសង្គមជាតិឥណ្ឌាឬក៏វប្បធម៌នៃប្រទេសឥណ្ឌាលាយឡំមកចូលក្នុងគោលធម៌ក្នុងព្រះធម៌របស់ព្រះពុទ្ធសាសនាអត់មានទេអញ្ចឹងគឺភាពសុក្រិតភាព balancing គឺភាពមួយគេហៅថាដាច់ដោយឡែកដោយនិយាយតែអំពីទ្រឹស្ដីកម្មផលនិងច្បាប់ធម្មជាតិគឺអត់មានពាក់ព័ន្ធជាមួយបញ្ហាសង្គមលាយឡំចូលទេហើយក៏គ្មានទៅលើកដំកើងអាទិទេពនិយមដែរខ្ញុំបញ្ជាក់កន្លែងនេះឲ្យច្បាស់សម្រាប់អ្នកដែលស្រាវជ្រាវនិងសិក្សាព្រះពុទ្ធសាសនាទាំងអស់សូមចាំឲ្យច្បាស់ថាព្រះពុទ្ធសាសនាអត់មានយកវប្បធម៌ជនជាតិណាមួយឬក៏សង្គមជាតិណាមួយឥទ្ធិពលនៃសង្គមជាតិណាមួយយកមកលាយឡំទេទោះបីជាព្រះពុទ្ធសាសនាមានដើមកំណើតនៅប្រទេសឥណ្ឌាក៏ដោយអត់មានចំហាយវប្បធម៌ឥណ្ឌាលាយឡំចូលទេសូមជ្រាបឲ្យច្បាស់អញ្ចឹងពុំនៃព្រះធម៌នៅក្នុងព្រះពុទ្ធសាសនាពុទ្ធឱវាទទាំងអស់តាក់ទងនឹងច្បាប់ធម្មជាតិជាគោលពុទ្ធប្រវត្តិសង្ខេបព្រះពុទ្ធសាមណគោតមមាននាមដើមថាព្រះសិទ្ធៈជានាមកាលដែលព្រះអង្គនៅជាពោធិសត្វនៅឡើយសិទ្ធៈមានន័យថាញ៉ាំងប្រយោជន៍ឲ្យសម្រេចតាមប្រាថ្នាព្រះសិទ្ធៈទ្រង់មានពូជពង្សជាក្សត្រមានត្រកូលឈ្មោះគោតមបិតាមាននាមថាព្រះបាទសទ្ធោទនៈមាតាមានប្រនាមថាសិរិមហាមាយាឬក៏យាមេទេវីព្រះសិទ្ធៈពោធិសត្វទ្រង់ប្រសូតនៅក្រោមដើមសាលព្រឹកក្នុងឧទ្យានលុម្ពិនីពេលជិតថ្ងៃត្រង់នៅថ្ងៃសុក្រទី15កើតខែពិសាខឆ្នាំចអញ្ចឹងព្រះពុទ្ធបានប្រសូតនៅថ្ងៃសុក្រទី15កើតខែពិសាខឆ្នាំចនៅវេលាហៀបនឹងថ្ងៃត្រង់សូមពុទ្ធបរិស័ទជ្រាបឲ្យច្បាស់គឺនៅថ្ងៃសុក្រទី15កើតខែពិសាខឆ្នាំចវេលារៀបនឹងថ្ងៃត្រង់គឺព្រះអង្គបានប្រសូតនៅក្រោមដើមសាលព្រឹកអញ្ចឹងនៅពេលដែលព្រះអង្គប្រសូតហើយមានព្រាហ្មណ៍ដែលជំនាញនៅក្នុងការទស្សទាយមានចំនួន8នាក់ដែលជំរឹះចុងក្រោយគឺមានព្រាហ្មណ៍ចំនួន7នាក់បានទស្សទាយថាបើសិនជាព្រះអង្គសោយរាជ្យជាស្ដេចផែនដីនគរនឹងរីកចម្រើនធំជាងគេនៅលើពិភពលោកគឺជាស្ដេចផែនដីមានន័យថាជាក្សត្រជាស្ដេចតែបើសិនជាព្រះអង្គចេញសាងភ្នោះនឹងត្រាស់ដឹងជាព្រះពុទ្ធតែនៅក្នុងនោះមានតែព្រាហ្មណ៍មួយនាក់ទេដែលបានលើកម្រាមដៃឡើងទៅលើតែមួយគត់គឺព្រះសិទ្ធៈនឹងយាងចេញសាងភ្នោះហើយត្រាស់ដឹងជាព្រះពុទ្ធយ៉ាងពិតប្រាកដនៅក្នុងដែនចម្ពោះទ្វីបនេះការទស្សទាយនោះគឺទស្សទាយដោយព្រាហ្មណ៍ដែលមានឈ្មោះថាកោដញ្ញព្រាហ្មណ៍គឺដូចជាការទស្សទាយចឹងព្រះសិទ្ធៈពិតជាលះបង់រាជសម្បត្តិសម្រាប់ព្រះតីចេញសាងភ្នោះសាងជាបុព្វជាហើយព្រះអង្គច្បាស់ជាបានត្រាស់ដឹងជាព្រះពុទ្ធយ៉ាងពិតប្រាកដស្ថិតនៅក្នុងរយៈកាលជាយុវវ័យព្រះសិទ្ធៈបានសិក្សារៀនសូត្រជាមួយនឹងអាចារ្យពិស្វាមិត្រហើយព្រះអង្គបានចេះចាំក្បួនសិលសាស្ត្រយ៉ាងស្ទាត់ជំនាញព្រមទាំងចេះចាំយ៉ាងល្អនៅមុខវិជ្ជាទាំង16មុខនាសម័យនោះព្រះបិតារបស់ព្រះអង្គមានសេចក្តីស្រឡាញ់ពេញចិត្តចំពោះព្រះសិទ្ធៈជាបុត្រយ៉ាងល
លឹះលុបដោយមិនចង់ឲ្យបុត្រយាងចេញទៅសាងភ្នោះព្រោះតែចង់ឲ្យបុត្រនៅគ្រងរាជសម្បត្តិជាស្ដេចផែនដីជាឯកអគ្គមហាក្សត្រដែលមានដៃចាស់នុភាពលើសគេនៅក្នុងសកលលោកព្រះអង្គតែងតែរកវិធីសាស្ត្រយ៉ាងណាធ្វើឲ្យបុត្ររបស់ព្រះអង្គនៅគ្រងរាជជារៀងរហូតអញ្ចឹងព្រះអង្គតែងតែញ៉ាំងកម្មវិធីសប្បាយរីករាយគ្រប់បែបយ៉ាងនៅក្នុងព្រះរាជវាំងហើយតែងតែរើសស្រីស្នំកំដរបរិវារយ៉ាងច្រើនដាក់ពេញប្រាសាទនៅក្នុងព្រះរាជវាំងដើម្បីកំដរបុត្ររបស់ខ្លួនកុំឲ្យបុត្រចេញសាងភ្នោះពេលដែលព្រះសទ្ធៈមានការចម្រើនវ័យបានតែ16ឆ្នាំព្រះបិតាបានសង់ប្រាសាទ3សម្រាប់3រដូវឲ្យបុត្រគឺប្រាសាទសម្រាប់រដូវក្តៅប្រាសាទសម្រាប់រដូវភ្លៀងនិងប្រាសាទសម្រាប់រដូវរងាដោយមានត្រដាងផ្ទាំងក្រណាត់សជារបាំងការពារសន្សើមការពារនៅកម្ដៅថ្ងៃការពារធូលីដីមិនឲ្យមានការប៉ះពាល់ទៅដល់រាងកាយរបស់បុត្រគឺស្រឡាញ់បុត្រខ្លាំងមែនទែនមិនតែប៉ុណ្ណោះគឺរៀបចំការប្រគំតន្ត្រីនឹងពីរោះហើយមាននារីបើសម័យឥឡូវហៅថាបបរកញ្ញាប្រចាំប្រទេសតែម្ដងគឺយកមករាំរបាំយ៉ាងស្ទាត់ជំនាញហើយមានភាពស្រស់ស្អាតនៅក្នុងការបម្រើរាំថ្វាយដល់ព្រះសទ្ធៈទៀតផងក្នុងរយៈពេល4ខែនៃរដូវភ្លៀងព្រះរាជកុមារស្ទើរតែមិនបានយាងចុះពីប្រាសាទរីឯមនុស្សក្រីក្រតោកយ៉ាមនុស្សដែលមានភាពពិការភាពមនុស្សចាស់ជរាមនុស្សស្លាប់ត្រូវបានហាមឃាត់មិនឲ្យព្រះអង្គទតឃើញឬក៏បានចូលទៅក្បែរបរិវេណនៃប្រាសាទឡើយពីព្រោះមិនចង់ឲ្យព្រះសទ្ធៈទតឃើញនៅហេតុទាំងអស់នោះនាំឲ្យកើតក្តីសង្វេគចំពោះសេចក្តីទុក្ខសោករបស់មនុស្សអញ្ចឹងព្រះអង្គជាព្រះរាជបិតាគឺព្យាយាមហុំព័ទ្ធនៅភាពសោកសៅនិងភាពទុក្ខសោករបស់មនុស្សមិនឲ្យព្រះសទ្ធៈឃើញទេឲ្យឃើញតែការសប្បាយដើម្បីកុំឲ្យកូនដែលជាបុត្ររបស់ខ្លួននឹងចេញទៅសាងភ្នោះដើម្បីឲ្យកូននឹងឲ្យបុត្ររបស់ខ្លួននឹងសោយរាជសម្បត្តិជាស្ដេចផែនដីនឹងរហូតនេះគឺជាគោលនយោបាយរបស់បិតាព្រះបិតារបស់ព្រះអង្គបានរៀបចំអភិសេកឲ្យព្រះអង្គមានមហេសីគឺព្រះនាងពំពាយសោធរាហើយថែមទាំងរៀបចំអភិសេកព្រះអង្គឡើងគ្រងរាជព្រះសទ្ធៈនឹងឡើងគ្រងរាជនៅថ្ងៃទី15កើតត្រូវជាថ្ងៃសៅរ៍ខែអាសាឍឆ្នាំឆ្លូវក្នុងពេលដែលព្រះអង្គមានប្រជញ្ញ16ឆ្នាំតែប៉ុណ្ណោះបន្ទាប់ពីបានគង់សោយរាជសម្បត្តិអស់រយៈពេល13ឆ្នាំព្រះសទ្ធៈទ្រង់យាងចេញសាងភ្នោះវេលាអាធ្រាត្រថ្ងៃប្រហ័ស15កើតខែអាសាឍឆ្នាំថោះក្នុងព្រះជន្មាយុ29ឆ្នាំអញ្ចឹងព្រះពុទ្ធបានចេញសាងភ្នោះនៅវេលាយប់ថ្ងៃប្រហ័ស15កើតខែអាសាឍឆ្នាំថោះក្នុងពេលដែលព្រះអង្គមានប្រជញ្ញ29ព្រះវស្សា29ឆ្នាំចេញសាងភ្នោះពេលដែលព្រះអង្គទ្រង់ចេញសាងភ្នោះថ្មីនៅមាត់ស្ទឹងអនមាព្រះអង្គមិនសោយក្រយ៉ាអស់រយៈពេល7ថ្ងៃដោយមានសេចក្តីសុខសេចក្តីរីករាយនៅក្នុងបុព្វជាចាប់ពីពេលនេះតទៅព្រះសទ្ធៈជាក្សត្រមកុដរាជទាយាទនៃរាជធានីកបិលភស្នគរសកៈត្រូវបានបដូរទៅជាព្រះសមណសិទ្ធៈព្រះសមណសិទ្ធៈទ្រង់និមន្តចេញទៅកាន់អាស្រមអឡារតបោះព្រះអង្គខំសិក្សារៀនសូត្រនិងចម្រើនបានសមបត្តិ7បន្ទាប់មកទៀតព្រះអង្គនិមន្តទៅកាន់អាស្រមឧតកតបោះហើយសិក្សាព្យាយាមបានចម្រើនសមបត្តិ8ព្រះអង្គជជែកសួរដេញដោលអាឡារតបោះនិងឧតកតបោះដើម្បីរកនៅឫសគល់នៃធម៌វិសេសទាំងឡាយប៉ុន្តែតបោះទាំងពីរទាល់តម្រេះឆ្លើយមិនរួចទើបព្រះអង្គសន្និដ្ឋានថាផ្លូវនេះមិនមែនជាផ្លូវត្រាស់ដឹងឡើយព្រះសមណសិទ្ធៈក៏និមន្តឆ្ពោះទៅកាន់ឧរវេលនិគមតំបន់កយ៉ាហើយទ្រង់ក៏តាំងប្រតិយព្យាយាមមុះមុតស្មឹងស្មាតសមាធិភាវនាព្រមទាំងព្យាយាមបំពេញទុរកិកិយាឬបំពេញព្រះសកម្មភាពឲ្យលំបាកបំផុតប្រយុទ្ធនឹងអវិជ្ជាដើម្បីរកវិជ្ជាគឺធម៌ត្រាស់ដឹងក្នុងរយៈកាល6ឆ្នាំនៃការបំពេញទុរកិកិយាព្រះកាយនិងព្រះសុខភាពបានធ្លាក់ចុះខ្សោយយ៉ាងខ្លាំងរហូតមិនអាចទ្រាំទ្រជំហរបានពីព្រោះកិរិយាមិនផ្ទុំមិនសោយនឹងធ្វើឲ្យព្រះកាយចុះស្គមទ្រុឌទ្រោមនៅសល់តែស្បែករយាគឺស្បែកព្រះអង្គរយាគ្របដណ្ដប់ឆ្អឹងព្រះនេត្ររូងជ្រៅប្រស្រីស្លេកស្លក់ស្លាំងគ្មានកម្លាំងពលាំងបាត់អស់ទាំងស្មារតីភាពរឹងប៉ឹងបណ្ដាលឲ្យដួលនៅលើព្រះធរណីទើតែគ្មានដង្ហើមចេញចូលរីឯគល់រោមសពសារពាង្គកាយត្រូវរង្គោះជ្រុះដោយអន្លើប៉ុន្តែប្រតិយរបស់ព្រះអង្គមិនមានភាពរវើរវាយបន្តិចសោះឡើយគឺព្រះអង្គ
អង្គនៅតែតាំងស្មារតីបានយ៉ាងរឹងប៉ឹងជានិច្ចដោយឆ្វេងយល់ថាការប្រព្រឹត្តតឹងរឹងបែបនេះជាការដែលធ្វើឲ្យមានការលំបាកលំបិនឥតប្រយោជន៍ដោយមានការចង្អុលបំភ្លឺបន្ថែមអំពីព្រះឥន្ទដែលបានដេញពិនបើសិនជាធូរពេកក៏អត់ព្រោះតឹងពេកដាច់ខ្សែតតែដើរផ្លូវកណ្ដាលទើបដេញទៅពីរោះមិនតឹងមិនធូរអញ្ចឹងខ្សែពិននឹងទៅតែចងមិនតឹងមិនធូរត្រង់កន្លែងហ្នឹងដែលធ្វើឲ្យព្រះអង្គភ្ញាក់ផ្កាយថាត្រូវជ្រើសរើសផ្លូវកណ្ដាលក្នុងការស្វែងរកនៅសច្ចធម៌ពិតអញ្ចឹងព្រះអង្គបានយល់ឃើញពីការបរាជ័យនៅក្នុងការដែលធ្វើឲ្យខ្លួនឯងលំបាកលំបិនហ្នឹងគឺអត់ប្រយោជន៍มันអាចរកលទ្ធផលឃើញมันអាចរកផ្លូវឃើញនៅក្នុងការរំលត់ទុកឬក៏ផ្លូវរួចចាក់ទុកទើបព្រះអង្គចាប់ផ្ដើមងាកបែរមកសោយក្រយ៉ាជាប្រកក្តីតាមផ្លូវកណ្ដាលវិញមានន័យថាមិនតឹងពេកមិនធូរពេកផ្លូវកណ្ដាលនោះគឺមជ្ឈិមាបដិបទា middle path to be neither too strict nor too slack ព្រះពុទ្ធសាមណគោតមទ្រង់បានត្រាស់ដឹងសម្រេចនៅអនុត្តរសព្វបញ្ញត្តិញ្ញាណឬព្រះសព្វបញ្ញត្តិញ្ញាណនៅតំបន់កយ៉ាឬពុទ្ធកយ៉ានាថ្ងៃទី15កើតខែពិសាខឆ្នាំរកាក្នុងព្រះជន្មរបស់ព្រះអង្គគឺ35ព្រះវស្សាគត់នៅក្រោមដើមពោធិព្រឹក្សមួយដើមដែលដុះដំណាលគ្នាជាមួយនឹងថ្ងៃដែលព្រះអង្គទ្រង់ប្រសូតអញ្ចឹងដើមពោធិព្រឹក្សដែលព្រះអង្គគង់នៅសម្រេចសព្វបញ្ញត្តិញ្ញាណនៅក្នុងព្រះជន្មាយុ35ព្រះវស្សានេះគឺជាដើមពោធិដែលដុះដំណាលគ្នានៅថ្ងៃតែមួយនៅពេលដែលព្រះអង្គចាប់ផ្ដើមប្រសូតសូមជ្រាបកន្លែងនេះឲ្យច្បាស់បន្តិចបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងហើយព្រះសម្មាសម្ពុទ្ធទ្រង់គិតពិចារណានៅធម៌សម្រាប់យកមកប្រោសដឹកនាំសត្វលោកដើម្បីឲ្យសមទៅតាមឧបនិស្ស័យសត្វជាដំបូងគេបង្អស់គឺព្រះអង្គចេញទៅសម្ដែងបឋមទេសនាគឺនៅក្នុងព្រៃអសីបណៈមិទយនវ័នចិត្តក្រុងព្រាណសីគឺទ្រង់សម្ដែងព្រះធម៌សោតប្រោសបញ្ញគីគឺភិក្ខុនៅក្នុងព្រៃចិត្តក្រុងព្រាណសីនេះឯង